រុស្ស៊ីនិងចិនបានធ្វើសមយុទ្ធជើងទឹកបាញ់ក្របបិទនៅដែនជប៉ុនជេសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0772272727 0954848 068889ក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រទេសចិននិងរុស្ស៊ីនឹងចាប់ផ្តើមសមយុទ្ធទ័ពជើងទឹករួមគ្នារយៈពេលមួយសប្តាហ៍នៅសមុទ្រចិនខាងកើតខណៈដែលដៃគូទាំងពីរបង្កើនកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់ប៉ាស៊ីហ្វិកខាងលិចដែលមានភាពតានតឹងកាន់តែខ្លាំងឡើងសេចក្តីថ្លែងការណ៍របស់រុស្ស៊ីបាននិយាយថាផ្នែកសកម្មនៃសមយុទ្ធនេះគឺរួមបញ្ចូលការបាញ់មីស៊ីលនិងកាំភ្លើងធំរួមគ្នាប្រឆាំងនឹងគោលដៅអាកាសការបាញ់កាំភ្លើងធំប្រឆាំងនឹងគោលដៅសមុទ្រនិងអនុវត្តសកម្មភាពប្រឆាំងនាវាមួយទឹករួមគ្នាជាមួយនឹងការប្រើប្រាស់អាវុធជាក់ស្ដែងសេចក្តីថ្លែងការណ៍បាននិយាយថាសមយុទ្ធដែលមានឈ្មោះថាកិច្ចសហប្រតិបត្តិការដែនសមុទ្រឆ្នាំ2022និងមានបំពាក់នៅនាវាចម្បាំងរបស់កងនាវាប៉ាស៊ីហ្វិករបស់រុស្ស៊ីដែលជានាវាផ្ទុកមីស៊ីលវ៉ាយ៉ាងដែលជានាវាចម្បាំងនិងនាវាច្បាំងពីរគ្រឿងដោយបន្ថែមកងទ័ពជើងទឹករបស់ប្រជាជនចិននិងបញ្ជូននាវាពីរខៀបពីរគ្រឿងនាវាល្បាត2នាវាគ្រប់គងពហុបំណងនិងនាវាមួយទឹកម៉ាស៊ូតរហូតមកដល់ពេលនេះប្រទេសចិនបានបដិសេធមិនថ្កោលទោសទាំងស្រុងចំពោះការវាយប្រហារដោយឥតញញើតរបស់រុស្ស៊ីទៅលើអ៊ុយក្រែនខណៈពេលដែលបង្កើនជំនួយសេដ្ឋកិច្ចដល់ប្រទេសជិតខាងរបស់ខ្លួនដោយជំរុញពាណិជ្ជកម្មធ្វើភាគីឲ្យឈានទៅដល់កម្រិតមួយនៅក្នុងអត្ថប្រយោជន៍សម្រាប់អាជីវកម្មរុស្ស៊ីចំពេលមានទណ្ឌកម្មរបស់លោកខាងលិចជេសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0772272727 0954483 068 80 ការ៉េ9